ឯកឧត្តមបណ្ឌិតហងជួននរ៉ុនអញ្ជើញបើកសន្និសីទអន្តរជាតិលើកទី28សម្រាប់សមាគមសាកលវិទ្យាល័យកាតូលិកអាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតនៅរាជធានីភ្នំពេញនៅសន្តាគារតារា Airport រាជធានីភ្នំពេញឯកឧត្តមបណ្ឌិតសភាចារហងជួននរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងឯកឧត្តមអូលីវីយេមីឆែលម៉ារីឈ្មីតហាស្លេព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញនិងជាស្ថាបនិកវិទ្យាស្ថានសន្តពលបានអញ្ជើញបើកសន្និសីទអន្តរជាតិលើកទី28សម្រាប់សមាគមសាកលវិទ្យាល័យកាតូលិកអាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតហៅកាត់ថាអាស៊ីគូដែលសិក្ខាសាលានេះប្រព្រឹត្តទៅចាប់ពីថ្ងៃទី23ដល់ថ្ងៃទី27ខែសីហាឆ្នាំ2022ក្រោមប្រធានបទការចងចាំនិងអត្តសញ្ញាណតាមលោកផុនសុផលនាយកវិទ្យាស្ថានសន្តពលបានឲ្យដឹងថាវិទ្យាស្ថានសន្តពលគឺជាវិទ្យាស្ថានជាន់ខ្ពស់របស់ព្រះសហគមន៍កាតូលិកតែមួយគត់នៅក្នុងប្រទេសកម្ពុជាសន្និសីទអន្តរជាតិលើកទី28សម្រាប់សមាគមសាកលវិទ្យាល័យអាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតហៅកាត់ថាអាស៊ីគូនេះគឺជាព្រឹត្តិការណ៍ដ៏ពិសេសមួយសម្រាប់វិទ្យាស្ថានសន្តពលដោយសារនេះជាលើកដំបូងដែលវិទ្យាស្ថានបានធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទនេះឡើងចាប់តាំងពីឯកឧត្តមអូលីវីយេឈ្មីតហាស្លេបានបង្កើតវិទ្យាស្ថាននេះក្នុងឆ្នាំ2009មកឯកឧត្តមអូលីវីយេឈ្មីតហាស្លេអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញនិងជាស្ថាបនិកវិទ្យាស្ថានសន្តពលបានឲ្យដឹងថាចាប់ពីឆ្នាំ2012មកយើងបានបំពេញការងាររួមគ្នាជាសមាជិកនៃសមាគមសាកលវិទ្យាល័យកាតូលិកអាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតហៅកាត់ថាអាស៊ីគូដោយជឿជាក់ថាការចូលជាផ្នែកមួយនៃបណ្ដាញអប់រំកាតូលិកជាន់ខ្ពស់នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកគឺជាជម្រើសដ៏ល្អបំផុតរបស់យើងដែលជាមហាវិទ្យាល័យក្មេងខ្ចីដើម្បីឆ្ពោះទៅមុខឯកឧត្តមជឿជាក់ថាយើងនឹងធ្វើការជាក្រុមតែមួយដែលមានឯកទេសខុសៗគ្នារួមសហការគ្នាផ្លាស់ប្ដូរចំណេះដឹងនិងបទពិសោធន៍គ្នាទៅវិញទៅមកឯកឧត្តមអូលីវីយេឈ្មីតហាស្លេបន្ថែមថាក្នុងនាមជាសមាជិកម្នាក់របស់អាស៊ីគូយើងបានធ្វើការដើម្បីកសាងអត្តសញ្ញាណព្រះសហគមន៍កាតូលិកមួយនៅក្នុងការអប់រំជាន់ខ្ពស់ក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិងដើម្បីលើកកម្ពស់តម្លៃនៃសន្តិភាពភេរវភាពសុខដុមរមណីយកម្មនិងកិច្ចសន្ទនាជាមួយបណ្ដាសាសនានិងវប្បធម៌ដទៃទៀតនៅក្នុងផ្នែកមួយនៃពិភពលោកឯកឧត្តមបានបញ្ជាក់ថាការរៀបចំសន្និសីទអន្តរជាតិសម្រាប់សមាគមសាកលវិទ្យាល័យកាតូលិកអាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតនេះត្រូវបានផ្អាកជួបជុំគ្នាដោយផ្ទាល់អស់រយៈពេលជិត2ឆ្នាំមកហើយដោយសារវិបត្តិនៃជំងឺ Covid-19 ប្រធានបទនៃសន្និសីទអន្តរជាតិលើកទី28នាឆ្នាំ2022នេះគឺការចងចាំនិងអត្តសញ្ញាណដែលមានសារៈសំខាន់នៅក្នុងសង្គមកម្ពុជាដែលកំពុងតែព្យាយាមពុះពៀកសាងឡើងវិញក្រោយរបបប្រល័យពូជសាសន៍ខ្មែរក្រហមឯកឧត្តមបានថ្លែងអំណរគុណដល់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោហ៊ុនសែនដែលបាននាំមកនូវសុខសន្តិភាពនិងការអភិវឌ្ឍជូនប្រទេសកម្ពុជានិងបានយកចិត្តទុកដាក់អភិវឌ្ឍអប់រំនៅកម្ពុជាឲ្យមានការរីកចម្រើនដោយសពថ្ងៃនិងបានថ្លែងអំណរគុណដល់ឯកឧត្តមបណ្ឌិតសភាចារហងជួននរ៉ុនដែលបានផ្ដល់កិច្ចសហប្រតិបត្តិការរវាងគ្រឹះស្ថានសាធារណៈនិងឯកជនដើម្បីអភិវឌ្ឍគុណភាពនិស្សិតនិងសង្គមកម្ពុជាឲ្យកាន់តែប្រសើរឡើងនិងបានផ្ដល់ការគាំទ្រចំពោះសាលារៀនព្រះសហគមន៍កាតូលិកនៅកម្ពុជាដូចជាវិទ្យាស្ថានសន្តពលសាលារៀនបច្ចេកទេសសន្តៈហ្វ្រង់ស័រសាលាបឋមសិក្សានិងសាលាមត្តេយ្យម៉ុងតេស៊ូរីព្រមទាំងសាលារៀនកាតូលិកក្រៅរដ្ឋាភិបាលដូចជាសាលាដុនបូស្កូនិងសាលាសន្តៈសាវីយេជេស្មីតផងដែរ Okamuj da bechub chimui satracha chimui nisat del mopi prote Japon, Korea, Macau, Indonésie, prote Thai, Philippines nang Australie. Dus het je pelvele da bij nie knie check bopi saut knie te winte mo nang dan bij bag chat kom not yang tulum tuliei. Ponte samra pourquoi del mopi Korea, Japon, tie prote del apiwat pi Yuhai, tie pelvele mui da bij mul prote Kampuchea kompong rik chamran dot medait kompong yok chat tukdak nang to su dot medaitដើម្បីទៅជាប្រទេសមួយដែលជោគជ័យនិងដើម្បីណែនាំជាពិសេសឲ្យនិស្សិតមានអនាគតដ៏ភ្លឺស្វាងដ៏ពិតប្រាកដ នៅក្នុងឱកាសនោះឯកឧត្តមបណ្ឌិតសភាចារហងជួននរ៉ុន
រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានបង្ហាញពីការស្វាគមន៍ចំពោះសមាគមសាកលវិទ្យាល័យកាតូលិកអាស៊ីអាគ្នេយ៍និងអាស៊ីខាងកើតនិងនិស្សិតទាំងអស់មកពីសាកលវិទ្យាល័យនានាក្នុងបណ្ដាប្រទេសមួយចំនួនដែលបានមកចូលរួមក្នុងសន្និសីទអន្តរជាតិលើកទី28នៅក្នុងប្រទេសកម្ពុជានាពេលនេះដែលជាវេទិកាជួបជុំជាអន្តរជាតិដ៏មានសារៈសំខាន់មួយក្នុងការផ្លាស់ប្ដូរបទពិសោធន៍វប្បធម៌សាសនានិងចំណេះដឹងគ្នាទៅវិញទៅមករវាងយុវជនកម្ពុជានិងយុវជននៃបណ្ដាប្រទេសមួយចំនួននៅក្នុងពិភពលោកឯកឧត្តមបណ្ឌិតសភាចាហុងជុនរ៉នបានណែនាំយុវជនទាំងអស់ត្រូវខិតខំអភិវឌ្ឍខ្លួនឲ្យក្លាយជាធនធានមនុស្សប្រកបដោយគុណភាពពីព្រោះយុវជនគឺជាកម្លាំងចលករដែលមិនអាចខ្វះបាននិងជាកម្លាំងបន្តវេនហើយក៏ជាកម្លាំងមូលដ្ឋានគ្រឹះនៃការប្រែប្រួលរីកចម្រើនសេដ្ឋកិច្ចនៅក្នុងសង្គមជាតិផងដែរ ឯកឧត្តមនាយឧត្តមសេនីយ៍សែមសវណ្ណីអនុញ្ញាតឲ្យលោកអ៊ីស៊ីហារ៉ាម៉ាសាណាអូអនុព័ន្ធយោធានៃប្រទេសជប៉ុនប្រចាំកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារ ប្រមុខកងយោធាមុខខៀវកម្ពុជាឯកឧត្តមនាយឧត្តមស្នេហ៍សែមសវណ្ណីបានស្នើដល់ភាគីជប៉ុនក្នុងការលើកបង្កើនកម្រិតកិច្ចសហប្រតិបត្តិការលើវិស័យរក្សាសន្តិភាពសម្ដៅលើកកម្ពស់កម្រិតសមត្ថភាពបន្ថែមទៀតដែលភាគីជប៉ុនធ្លាប់បានផ្ដល់ការវឹកវើជំនាញកន្លងទៅឲ្យដល់កងយោធាមុខខៀវកម្ពុជាសម្រាប់ចូលរួមបេសកកម្មរបស់អង្គការសហប្រជាជាតិនេះបើតាមការលើកឡើងពីឯកឧត្តមនាយឧត្តមស្នេហ៍សែមសវណ្ណីអនុប្រធានគណៈកម្មាធិការជាតិនិងជាអគ្គនាយកមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពក្នុងឱកាសទទួលស្វាគមន៍លោកវីរៈស្នេហ៍ឯកអ៊ីស៊ីហារ៉ាម៉ាសាណាអ៊ុអនុព័ន្ធយោធាថ្មីអមស្ថានឯកអគ្គរដ្ឋទូតជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជាដែលបានចូលជួបសម្ដែងការគួរសមនាថ្ងៃទី25ខែសីហាឆ្នាំ2022នៅទីស្នាក់ការមជ្ឈមណ្ឌលជាតិរក្សាសន្តិភាពនៅរាជធានីភ្នំពេញវត្តមានសេនានុព័ន្ធជប៉ុនថ្មីប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហាណូយប្រទេសវៀតណាមបានមកបន្តអាណត្តិការទូតយោធានៅកម្ពុជានាពេលនេះគឺស្របទៅនឹងខួបទី30ឆ្នាំដែលកងស្វ័យការពារជប៉ុនមកបំពេញបេសកកម្មរក្សាសន្តិភាពនៅកម្ពុជានាសម័យកាលអ៊ុនតាក់នេះបើតាមការលើកឡើងពីប្រមុខកងយោធាមុខខៀវកម្ពុជាឯកឧត្តមនាយឧត្តមស្នេហ៍សែមសវណ្ណីប្រមុខកងទ័ពមុខខៀវកម្ពុជាក៏ដូចជាប្រជាពលរដ្ឋកម្ពុជាបានសម្ដែងនៅការដឹងគុណយ៉ាងជ្រាលជ្រៅនៅរាល់ជំនួយឧបត្ថម្ភពីសំណាក់រដ្ឋាភិបាលក្រសួងការពារជាតិនិងប្រជាជនជប៉ុនដែលជានិច្ចកាលផ្ដល់នៅជំនួយដ៏ថ្លៃថ្លាទាំងផ្នែកស្មារតីសម្ភារៈថវិកាកសាងនៅបណ្ដាហេដ្ឋារចនាសម្ព័ន្ធរូបវន្តស្ពានថ្នល់ផ្ដល់លទ្ធភាពដល់កម្ពុជាក្នុងការកសាងអភិវឌ្ឍមាតុភូមិប្រកបដោយសុខសន្តិភាពពេញបរិបូរណ៍នាពេលបច្ចុប្បន្ននេះជាកិច្ចឆ្លើយតបលោកវីរៈស្នេហ៍ឯកអ៊ីស៊ីហារ៉ាម៉ាសាណាអ៊ុបានសម្ដែងនៅមនោសញ្ចេតនារីករាយនិងវាតម្លៃខ្ពស់ចំពោះកិច្ចស្វាគមន៍យ៉ាងកក់ក្ដៅដែលប្រមុខកងយោធាមុខខៀវកម្ពុជាបានផ្ដល់ឱកាសសម្រាប់វត្តមានលើកដំបូងរបស់លោកនៅកម្ពុជាលោកវីរៈស្នេហ៍ឯកសេនានុព័ន្ធជប៉ុនថ្មីប្រចាំកម្ពុជាក៏បានលើកឡើងពីគោលបំណងក្នុងការបង្កើនកម្រិតកិច្ចសហប្រតិបត្តិការរវាងក្រសួងការពារជាតិនៃប្រទេសទាំងពីរកម្ពុជាជប៉ុនដែលនឹងបានគ្រោងផងដែរនៅពង្រៀងអនុស្សរណៈនៃការយោគយល់គ្នា MOU នាពេលខាងមុខនេះប្រមុខកងយោធាមុខខៀវកម្ពុជាក៏បានស្នើដល់ភាគីជប៉ុនក្នុងការបង្កើនពេលវេលាបន្ថែមសម្រាប់ការវឹកវើជំនាញឲ្យដល់កងយោធាមុខខៀវកម្ពុជាលើផ្នែកវាស់ស្ទង់តូបូសំណង់ផ្ដេកនិងបញ្ឈរផ្ដល់ការវឹកវើទាំងទ្រឹស្ដីនិងអនុវត្តជាក់ស្ដែងលើជំនាញវាស់ស្ទង់តាមរយៈម៉ាស៊ីនទំនើបនិងប្រើប្រាស់ drone ព្រមទាំងការផ្ដល់អាហារូបករណ៍រយៈពេលខ្លីវែងឲ្យដល់សិក្ខាកាមកងយោធាមុខខៀវកម្ពុជានៅសាលាវិស្វកម្មជប៉ុននិងកិច្ចដំណើរការផ្លាស់ប្ដូរទស្សនកិច្ចប្រចាំឆ្នាំរវាងកងស្វ័យការពារជប៉ុននិងមជ្ឈមណ្ឌលជាតិក៏ត្រូវបានលើកឡើងផងដែរមន្ត្រីនៃគណៈកម្មការការពារកុមារថ្នាក់ជាតិដាក់ក្តីព្រួយបារម្ភនិងជំរុញឲ្យមានធាតុចូលលើសេចក្តីព្រាងគោលការណ៍ណែនាំស្តីពីការការពារកុមារតាមប្រព័ន្ធអនឡាញឲ្យបានកាន់តែល្អប្រសើរឡើង
ដើមមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តកំពតកាលពីថ្ងៃទី25ខែសីហាឆ្នាំ2022ក្រុមការងារបច្ចេកទេសនៃគណៈកម្មការការពារកុមារថ្នាក់ជាតិបានបើកកិច្ចប្រជុំដើម្បីពិនិត្យនិងផ្តល់យោបល់លើសេចក្តីព្រាងគោលការណ៍ណែនាំស្តីពីការការពារកុមារតាមប្រព័ន្ធអនឡាញកិច្ចប្រជុំនេះមានមន្ត្រីថ្នាក់ជាតិមកពីក្រសួងស្ថាប័នពាក់ព័ន្ធនិងអង្គការដៃគូមួយចំនួនក្នុងគោលបំណងធ្វើឲ្យកាន់តែប្រសើរឡើងនៅគោលការណ៍លើកកម្ពស់កិច្ចការពារកុមារនិងឧត្តមប្រយោជន៍របស់កុមារគ្រប់រូបក្នុងកិច្ចប្រជុំឯកឧត្តមគឹមសុវណ្ណីអគ្គលេខាធិការនៃអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាជាតិដើម្បីកុមារហៅកជកមានប្រសាសន៍ថាការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញជាបញ្ហាសកលដែលកើតឡើងក្នុងទម្រង់ផ្សេងៗគ្នានិងបានក្លាយជាក្តីបារម្ភថ្មីមួយទៀតដែលទាមទារឲ្យភាគីពាក់ព័ន្ធទាំងសាធារណជនអាណាព្យាបាលរបស់កុមារអាជ្ញាធរនិងសង្គមស៊ីវិលចាំបាច់ធ្វើការរួមគ្នាដើម្បីទប់ស្កាត់និងការពារកុមារពីការរំលោភបំពានតាមប្រព័ន្ធអ៊ីនធឺណិតនេះឯកឧត្តមបន្តថាល្បិចកលនៃអំពើនៃការរំលោភបំពានផ្លូវភេទរបស់ជនល្មើសកាន់តែមានភាពស្មុគស្មាញនិងកាន់តែអាក្រក់ដែលទាមទារឲ្យគ្រប់ភាគីពាក់ព័ន្ធចាំបាច់រួមគ្នាដោះស្រាយព្រោះកុមាររងគ្រោះពីការកេងប្រវ័ញ្ចផ្លូវភេទបានបន្សល់ទុកនូវផលប៉ះពាល់ធ្ងន់ធ្ងរទាំងផ្លូវកាយនិងផ្លូវចិត្តព្រោះកុមាររងគ្រោះភាគច្រើនមានអារម្មណ៍ពិបាកក្នុងការទុកចិត្តអ្នកដទៃអស់សង្ឃឹមបាក់ទឹកចិត្តឯកាច្របូកច្របល់ខកចិត្តស្ដីបន្ទោសខ្លួនឯងនិងឆាប់ភ័យខ្លាចជាដើមដូច្នេះទំហំផលប៉ះពាល់នៃដំណើរការស្ដារនីតិសម្បទារបស់កុមាររងគ្រោះត្រូវការគាំទ្រទាំងផ្លូវកាយនិងផ្លូវចិត្តពីសំណាក់ឪពុកម្ដាយអាណាព្យាបាលអ្នកជំនាញនិងសហគមន៍ផងដែរទន្ទឹមនឹងតម្រូវការនេះកុមារក៏ត្រូវការទទួលបាននូវយុត្តិធម៌តាមផ្លូវច្បាប់ដែលជាផ្នែកមួយក្នុងការជំរុញឲ្យដំណើរការស្ដារនីតិសម្បទាមានភាពរលូននិងឆាប់ជាសះស្បើយនៅកម្ពុជាការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញកើតមានឡើងគួរឲ្យព្រួយបារម្ភនិងទាមទារឲ្យមានការដោះស្រាយជាបន្ទាន់មុនពេលវាកើតឡើងបន្ថែមទៀតកុមារកម្ពុជាមួយចំនួនដែលកំពុងប្រើប្រាស់ទូរស័ព្ទដៃឆ្លាតវៃអាចក្លាយជាជនងាយរងគ្រោះនៃការរំលោភបំពានតាមប្រព័ន្ធអនឡាញនេះដោយមើលឃើញពីបញ្ហានេះកន្លងមកអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាជាតិដើម្បីកុមារសហការជាមួយអង្គការដៃគូបានធ្វើការវិភាគស្ថានភាពដំបូងស្ដីពីការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញនៅឆ្នាំ2019ដើម្បីអនុវត្តអនុសាសន៍ដែលបានស្នើឡើងក្នុងការវិភាគនេះអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាជាតិដើម្បីកុមារបានរៀបចំផែនការសកម្មភាពដើម្បីបង្ការទប់ស្កាត់និងឆ្លើយតបការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញឆ្នាំ2021-2025សកម្មភាពមួយនៅក្នុងផែនការសកម្មភាពដើម្បីបង្ការទប់ស្កាត់និងឆ្លើយតបការកេងប្រវ័ញ្ចផ្លូវភេទលើកុមារតាមប្រព័ន្ធអនឡាញគឺសកម្មភាព137តម្រូវឲ្យអគ្គលេខាធិការដ្ឋានក្រុមប្រឹក្សាជាតិដើម្បីកុមារសហការជាមួយក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍រៀបចំគោលការណ៍ណែនាំស្ដីពីកិច្ចការពារកុមារតាមប្រព័ន្ធអនឡាញដោយបានជ្រើសរើសមន្ត្រីនៃក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍ជាទីប្រឹក្សាបច្ចេកទេសក្នុងការរៀបចំសេចក្តីព្រាងគោលការណ៍ណែនាំនេះកន្លងមកឯកសារសេចក្តីព្រាងគោលការណ៍ណែនាំនេះបានដាក់ឆ្លងកិច្ចប្រជុំក្រុមការងារបច្ចេកទេសមួយលើករួចមកហើយកាលពីថ្ងៃទី17ខែឧសភាឆ្នាំ2022នៅខេត្តកំពតហើយកិច្ចប្រជុំលើកទី2នេះក្រុមការងារពិនិត្យនិងផ្ដល់យោបល់ធាតុចូលទៅលើឯកសារមួយនេះដើម្បីបានធាតុចូលធ្វើឲ្យឯកសារសេចក្តីព្រាងនេះមានលក្ខណៈកាន់តែល្អប្រសើរថែមទៀតក្នុងការជួយដល់កុមារចាកផុតពីការរំលោភបំពានតាមប្រព័ន្ធអនឡាញនៃសម័យបច្ចេកវិទ្យាទំនើបទូរទស្សនិកជនជាទីគោរពការផ្សព្វផ្សាយដាក់ឲ្យអនុវត្តរបបសន្តិសុខសង្គមផ្នែកប្រាក់សោធនសម្រាប់បុគ្គលិកទាំងឡាយដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្តីពីការងារជូនតំណាងនយោជកម្ចាស់សហគ្រាសគ្រឹះស្ថាននៅក្នុងខេត្តបាត់ដំបងនៅសាលាខេត្តបាត់ដំបងមានរៀបចំពិធីផ្សព្វផ្សាយការដាក់ឲ្យអនុវត្តរបបសន្តិសុខសង្គមផ្នែកប្រាក់សោធនសម្រាប់បុគ្គលិកទាំងឡាយដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្តីពីការងារជូនតំណាងនយោជកម្ចាស់សហគ្រាសគ្រឹះស្ថាននានាក្នុងខេត្តនេះ
អាយុដំសុកលូអភិបាលខេត្តបាត់ដំបងមានប្រសាសន៍ថាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់និងចក្ខុវិស័យវែងឆ្ងាយរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យកម្ពុជាមានសុខសន្តិភាពស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចធានាដល់ការរីកចម្រើនលើគ្រប់វិស័យនិងកំពុងប្រែមុខមាត់ថ្មីនៅលើឆាកអន្តរជាតិទន្ទឹមនឹងការរីកចម្រើនឥតឈប់ឈរនេះប្រព័ន្ធសន្តិសុខសង្គមជាកត្តាសំខាន់ដើម្បីសម្រេចបាននៅក្របខ័ណ្ឌគោលនយោបាយជាតិគាំពៀសង្គមរបស់រាជរដ្ឋាភិបាលឆ្នាំ2016-2025ដែលប្រែក្លាយឋានៈរបស់កម្ពុជាឲ្យទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងទៅជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050 អាយដាមអុកសំវិទ្យាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកអគ្គនាយកបេឡាជាតិសន្តិសុខសង្គមបានថ្លែងឲ្យដឹងថាគោលការណ៍ក្នុងប្រទេសកម្ពុជារបបសន្តិសុខសង្គមផ្នែកប្រាក់សោធនបង្កើតឡើងដើម្បីធានាឲ្យមានសមធម៌និងសាមគ្គីធម៌ក្នុងសង្គមធានាសន្តិសុខនិងស្ថិរភាពប្រាក់ចំណូលនៅពេលសមាជិកបសសចូលនិវត្តន៍ទទួលបានសេវាធានារ៉ាប់រងសុខភាពនៅពេលសមាជិកបសសចូលនិវត្តន៍អ្នកនៅក្នុងបន្ទុកអាចទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែនៅពេលអ្នកចូលនិវត្តន៍ទទួលមរណភាពអ្នកក្នុងបន្ទុកឬអ្នកបែងចែកបូជាសពអាចទទួលបានប្រាក់សម្រាប់បូជាសពនិងរួមចំណែកការពារសិទ្ធិសេរីភាពចំពោះមនុស្សវ័យចាស់ប្រព័ន្ធសន្តិសុខសង្គមជាប្រព័ន្ធសម្រាប់គ្រប់គ្រងកម្មវិធីសន្តិសុខសង្គមដែលរៀបចំឡើងដោយជួយដល់ប្រជាជនក្នុងការការពារពួកគាត់ពីការធ្លាក់ចុះភ្លាមៗនៃប្រាក់ចំណូលដែលបណ្ដាលមកពីជំងឺលំហែមាតុភាពគ្រោះថ្នាក់ចរាចរណ៍និកម្មភាពទុពលភាពជរាភាពឬចូលនិវត្តន៍និងមរណភាពនៃអ្នកដែលរកចំណូលសម្រាប់គ្រួសារនិងជំរុញឲ្យប្រជាជនគ្រប់រូបចូលរួមសន្សំប្រាក់ឬបង់ភាគទានជាកាតព្វកិច្ចទៅតាមអត្រាជាក់លាក់នៅក្នុងមូលនិធិមួយដើម្បីការពារហានិភ័យទាំងអស់នេះដើម្បីចូលរួមលើកកម្ពស់និងចូលរួមអនុវត្តគោលនយោបាយជាតិគាំពារសង្គមឆ្នាំ2016-2025របស់រាជរដ្ឋាភិបាលក៏ដូចជាការអនុវត្តការងាររបស់ខ្លួនរដ្ឋបាលខេត្តបាត់ដំបងបានដាក់ចេញនៅសកម្មភាពការងារផ្សេងៗនិងចូលរួមយ៉ាងសកម្មលើការងារសង្គមព្រមទាំងបានគៀងគរប្រមូលវិនិយោគិនមកវិនិយោគជាច្រើនអ្នកដែលបានផ្ដល់ការងារដល់ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅខេត្តផងដែរទូរទស្សនិកជនជាទីគោរពអ្នកជំនាញកសិកម្មបានណែនាំឲ្យកសិករដាំដុះពោតក្រហមគ្រាប់ពូជអ៊ីប្រីតកម្ពុជាដើម្បីបង្កើនទិន្នផលនិងកើនប្រាក់ចំណូលអនុប្រធាននាយកដ្ឋានដំណាំឧស្សាហកម្មនៃអគ្គនាយកដ្ឋានកសិកម្មរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកសួនដារ៉ារិទ្ធបានធ្វើការណែនាំឲ្យកសិករដាំដុះពោតក្រហមជាប្រភេទគ្រាប់ពូជអ៊ីប្រីតកម្ពុជា CHM01 ដើម្បីបង្កើនទិន្នផលនិងកើនប្រាក់ចំណូលដោយសារតែគ្រាប់ពូជប្រភេទនេះធន់នឹងជំងឺបួសមានកម្រិតខ្ពស់និងផ្ដល់នូវទិន្នផលពី 8.5 ទៅ 9.5 តោនក្នុង1ហិកតាគ្រាប់ស្ងួតហើយដើមទាបរឹងមាំមិនដួលមិនចាញ់ខ្យល់ការធ្វើការណែនាំនេះនៅក្នុងទិវាចំការបង្ហាញពូជពោតអ៊ីប្រីតកម្ពុជា CHM01 នៅភូមិពេជ្រចង្វាឃុំរស្មីសង្ហាស្រុករតនមណ្ឌលខេត្តបាត់ដំបងនាថ្ងៃទី24ខែសីហាឆ្នាំ2022នេះក្នុងគោលបំណងដើម្បីធ្វើការផ្សព្វផ្សាយជាមួយនឹងការបង្ហាញពន្យល់ដល់កសិករអ្នកសិក្សាស្រាវជ្រាវអ្នកពាក់ព័ន្ធទាំងឡាយនៅខ្លឹមសារបច្ចេកទេសបទពិសោធន៍ជំនាញនិងគន្លឹះសំខាន់ៗទៅលើកត្តានីមួយៗដើម្បីយកចំណេះដឹងនិងជំនាញនេះទៅអនុវត្តក្នុងផលិតកម្មដាំដុះដំណាំពោតអ៊ីប្រីតកម្ពុជាឲ្យមានលក្ខណៈសមស្របត្រឹមត្រូវនិងច្បាស់លាស់ដើម្បីឲ្យទទួលបានទិន្នផលខ្ពស់ដើម្បីប្រែក្លាយទៅជាឧស្សាហកម្មកសិកម្មឈានទៅបង្កើនការងារនៅជនបទបង្កើនប្រាក់ចំណូលក្នុងគ្រួសារនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចជាតិឲ្យកាន់តែរីកចម្រើនថែមទៀតលោកសួនដារ៉ារិទ្ធបានបញ្ជាក់ថាដោយសារតែមានការនាំចូលគ្រាប់ពូជពោតខាងក្រៅប្រទេសច្រើនហើយមានតម្លៃថ្លៃនោះក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទរួមជាមួយអគ្គនាយកដ្ឋានកសិកម្មបានខិតខំស្រាវជ្រាវក្នុងការផលិតជាគ្រាប់ពូជពោតអ៊ីប្រីតកម្ពុជា CHM01 នេះឡើងដោយមានកិច្ចសហប្រតិបត្តិការគាំទ្រឧបត្ថម្ភជាមួយដៃគូកូរ៉េប្រចាំនៅកម្ពុជាដោយធ្វើការផលិតបានជាគ្រាប់ពូជពោត
មកធ្វើការផ្សព្វផ្សាយជូនដល់ប្រជាកសិករដែលមានខេត្តគោលដៅចំនួន5គឺខេត្តបាត់ដំបងប៉ៃលិនកំពង់ចាមត្បូងឃ្មុំនិងខេត្តកណ្ដាលលោកបានបញ្ជាក់ថាតាមគម្រោងនឹងត្រូវអនុវត្តរយៈពេល3ឆ្នាំគឺចាប់ពីឆ្នាំ2021ដល់ឆ្នាំ2023គឺឆ្នាំទី1យើងបានអនុវត្តលើផ្ទៃដី100ហិកតាហើយនៅឆ្នាំទី2សម្រាប់លើផែនការគម្រោងបាន200ហិកតានិងឆ្នាំទី3ខាងមុខនេះនឹងសម្រេចឲ្យបានរហូតដល់300ហិកតាក្នុងខេត្តគោលដៅទាំង5នេះហើយគ្រាប់ពូជទាំងនេះมันមានការលក់ដូរអ្វីទេគឺគ្រាន់តែជាការធ្វើសកម្មភាពនៃការផ្សព្វផ្សាយនិងឧបត្ថម្ភគាំទ្រដល់កសិករនៅគ្រាប់ពូជពោតឲ្យកសិករធ្វើការដាំដុះនិងផ្ដល់ជាដីទុនសម្រាប់ឲ្យគាត់ហើយនឹងឲ្យថវិកាមួយចំនួនទៀតសម្រាប់កសិករអនុវត្តលើការដាំដុះគ្រាប់ពូជពោតនេះដើម្បីឲ្យមានការបញ្ជ្រាបពូជពោតថ្មីបន្ទាប់ពីបានសិក្សាស្រាវជ្រាវពីមន្ទីរជំនាញរបស់អគ្គនាយកដ្ឋានកសិកម្មបានលំហូរទៅដល់ប្រជាកសិករក្នុងនោះគម្រោងនឹងផលិតពូជថ្មីជាច្រើនថែមទៀតដើម្បីនាំយកមកធ្វើការផ្សព្វផ្សាយជៀសវាងកសិករទិញគ្រាប់ពូជពោតពីខាងក្រៅដែលមានតម្លៃថ្លៃពិសេសដើម្បីកាត់បន្ថយនៃការនាំពូជពោតពីក្រៅចូលមកថែមទៀតផងអនុប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តបាត់ដំបងលោកអិនសុវណ្ណមនីបានប្រកាសទទួលស្គាល់និងយកគ្រាប់ពូជពោតអ៊ីប្រីតកម្ពុជា CHM01 សម្រាប់ខេត្តបាត់ដំបងដែលកសិករគួរតែជ្រើសរើសយកពូជប្រភេទនេះមកធ្វើការដាំដុះដោយអាចចំណេញបានទាំងពេលវេលាចំណេញទាំងគ្រាប់ពូជគឺ1ហិកតាត្រូវប្រើប្រាស់គ្រាប់ពូជសម្រាប់ដាំដុះត្រឹមតែ20គីឡូក្រាមប៉ុណ្ណោះមានន័យថាយើងចំណេញបានទាំងថវិកាហើយទិន្នផលកើនឡើងចាប់ពី 8.5 ទៅ 9.5 តោនក្នុង1ហិកតាគ្រាប់ស្ងួតស្របពេលដែលទីផ្សារពោតក្រហមសម្រាប់ឆ្នាំនេះហាក់មានការកើនឡើងជាងឆ្នាំមុនដោយសារតែលក្ខខណ្ឌនៃការប្រមូលផលពោតតាមបច្ចេកទេសគឺគ្រប់អាយុនឹងមានសំណើមតាមការចង់បានពីក្រុមឈ្មួញជួញដូរពោតត្រូវការទូរទស្សនិកជនជាទីគោរពអង្គការវិទ្យាស្ថានតស៊ូនិងគោលនយោបាយហៅកាត់ថា API បានរៀបចំសិក្ខាសាលាស្តីពីជំនាញក្នុងការសរសេររបាយការណ៍និងការសរសេរកំណត់ហេតុនាព្រឹកថ្ងៃទី25ខែសីហាឆ្នាំ2022វិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយ API ដែលជាវិទ្យាស្ថានពង្រឹងសមត្ថភាពឈានមុខគេនៅកម្ពុជាក្នុងវិស័យតស៊ូមតិឥទ្ធិពលគោលនយោបាយក្នុងការចូលរួមរបស់ប្រជាពលរដ្ឋនិងអភិបាលកិច្ចល្អនោះបានរៀបចំសិក្ខាសាលាបង្វឹកបន្ថែមសមត្ថភាពដល់សហគមន៍ទៅលើប្រធានបទស្តីពីជំនាញក្នុងការសរសេររបាយការណ៍និងការសរសេរកំណត់ហេតុដោយមានអ្នកចូលរួមមកពីបណ្ដារាជធានីខេត្តសរុប50នាក់តាមលោកផលភេត្រាជំនួយការគម្រោងបានឲ្យដឹងថាចាប់តាំងពីការបង្កើតឡើងនៅឆ្នាំ2003មកវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយ API ត្រូវបានគេស្គាល់ចំពោះការបណ្ដុះបណ្ដាលតស៊ូមតិដល់សង្គមស៊ីវិលរបស់កម្ពុជាការផលិតការបោះពុម្ពផ្សាយយ៉ាងទូលំទូលាយដើម្បីលើកកម្ពស់ការយល់ដឹងអំពីការតស៊ូមតិការចូលរួមក្នុងការជំរុញកំណែទម្រង់វិមជ្ឈការនិងយុទ្ធនាការជោគជ័យសម្រាប់ច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានសាធារណៈនិងការបង្ហាញព័ត៌មានសេចក្តីព្រាងច្បាប់បានបញ្ចប់ក្នុងឆ្នាំ2018 API បានទទួលមតិកែលម្អយ៉ាងទូលំទូលាយពីការវាយតម្លៃអង្គការជាតិនិងអន្តរជាតិសម្រាប់ភាពជឿជាក់ពាក់ព័ន្ធនឹងវិជ្ជាជីវៈរបស់យើងក្នុងឱកាសនោះលោកម៉ាន់វ៉ាន់ផានិតប្រធានកម្មវិធីជាន់ខ្ពស់បានលើកឡើងថាអង្គការវិទ្យាស្ថានតស៊ូមតិនិងគោលនយោបាយ API បាននឹងកំពុងអនុវត្តគម្រោងសម្លេងនិងសកម្មភាពរបស់ប្រជាពលរដ្ឋសម្រាប់ការអភិវឌ្ឍប្រកបដោយនិរន្តរភាពក្នុងប្រទេសកម្ពុជាឆ្នាំ2020-2022ក្រោមជំនួយឧបត្ថម្ភគាំទ្រថវិកាពីព្រះវិហារដាណាម៉ាក DCA និងអង្គការ Brain for the World វគ្គបណ្ដុះបណ្ដាលបង្វឹកបន្ថែមសមត្ថភាពដល់សហគមន៍នេះមានគោលបំណងរួមក្នុងការបំពេញសិទ្ធិនិងលើកកម្ពស់សម្លេងរបស់ប្រជាពលរដ្ឋដើម្បីធ្វើឲ្យការអភិវឌ្ឍប្រទេសកាន់តែមាននិរន្តរភាព
ម្យ៉ាងវិញទៀតយើងចង់ចូលរួមយ៉ាងសកម្មជាមួយអ្នកទទួលបានសិទ្ធិជាពិសេសស្ត្រីយុវជនជនមានពិការភាពប្រជាពលរដ្ឋដែលមានប្រាក់ចំណូលទាបនិងអង្គការសហគមន៍មូលដ្ឋានដោយលើកទឹកចិត្តពួកគេឲ្យចូលរួមដំណើរការនៃការរៀបចំផែនការសាធារណៈនិងថវិកានៅថ្នាក់ស្រុកក្រុងខណ្ឌដោយដើរតួនាទីកាន់តែធំឡើងចាប់តាំងពីឆ្នាំ2020មកប្រជាពលរដ្ឋនិងអង្គការសហគមន៍មូលដ្ឋាននឹងធ្វើឲ្យអាជ្ញាធរមានការទទួលខុសត្រូវចំពោះការផ្តល់សេវានិងការអនុវត្តថវិកាគម្រោងនេះបាននឹងកំពុងអនុវត្តក្នុងស្រុកចំនួន40ក្នុងខេត្តចំនួន8រួមមានខេត្តកំពង់ធំបន្ទាយមានជ័យពោធិ៍សាត់កំពង់ស្ពឺកែបក្រចេះតាកែវកណ្ដាលនិងខណ្ឌសែនសុខរាជធានីភ្នំពេញលោកបានឲ្យដឹងដែរថាការរៀបចំសិក្ខាសាលានាពេលនេះក្នុងគោលបំណងដូចជាធ្វើឲ្យប្រសើរឡើងនៅការកសាងសមត្ថភាពដល់អង្គការសហគមន៍មូលដ្ឋាននៅជំនាញក្នុងការសរសេររបាយការណ៍ការសរសេរកំណត់ហេតុនិងគោលគំនិតសំខាន់ៗក្នុងការសរសេររបាយការណ៍បានល្អមានអត្ថន័យពោពេញក្នុងការតស៊ូមតិរបស់សហគមន៍ដើម្បីធ្វើឲ្យពួកគេកាន់តែមានទំនុកចិត្តតាមដានត្រួតពិនិត្យនិងធ្វើការឆ្លុះបញ្ចាំងពីការអនុវត្តការបំពេញទម្រង់ព័ត៌មានរបាយការណ៍និងចែករំលែកនៅព័ត៌មានបទពិសោធន៍បញ្ហាជួបប្រទះនិងលទ្ធផលការងារកន្លងមកទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិពេលល្ងាចដែលលោកអ្នកបានតាមដានទស្សនាមួយនេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា